ខ្ញុំព្រះករុណាសូមបងអោនកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រ័យគឺព្រះពុទ្ធមួយព្រះធម៌មួយព្រះសង្ឃមួយដែលជាកែវដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់បំផុតនិងរកកែវអ្វីដទៃណាក្នុងលោកនេះយកមកប្រៀបផ្ទឹមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពសូមប្រគេនពរចំពោះព្រះធេរានុធេរៈភិក្ខុសាមណេរទាំងឡាយក្នុងនោះមានព្រះគ្រូចៅអធិការវត្តលួងនិងព្រះគ្រូចៅអធិការវត្តរិស័យក្រោកពីរវត្តណាព្រះអនុគន្ធណែមិនប្រាប់សំទោសណាសំប្រគេនពរព្រះអនុគន្ធស្រុកមង្គលបុរីព្រមទាំងព្រះសហការីរបស់ព្រះគ្រូអនុគន្ធនិងចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់រូបដែលមានលោកសាយស៊ីយ៉ូតនិងអ្នកស្រីម៉ៅអ៊ិតព្រមទាំងបុត្រលោកសាយស៊ីយ៉ុនព្រមទាំងបុត្រលោកវ៉ាន់យូឆៃគីនិងអ្នកស្រីម៉ៅវិតព្រមទាំងបុត្រនាមឈ្មោះអស់លោកអ្នកដែលខ្ញុំករណាអាត្មាភាពបានពីពារនារៀបរាប់ប្រគេននិងជំរាបជូនចំពោះព្រះករុណានិងញោមញាតិពុទ្ធបរិស័ទទាំងឡាយគឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះកម្មវិធីបុណ្យថ្ងៃនេះគឺជាបុណ្យបច្ច័យ4និងចម្រើនប្រជន្មាយុជូនចំពោះឧបាសិកាពួងមួយដែលត្រូវជាមេត្តាបង្កើតជាមេត្តាក្មេកនិងជាជីដូនរបស់ចៅទាំងអស់ហើយនឹងជាញាតិធម៌របស់ញោមញាតិពុទ្ធបរិស័ទនៅក្នុងស្រុកមង្គលបុរីទាំងអស់នេះបងកម្មវិធីនេះគឺជាបុណ្យចម្រើនព្រះជន្មាយុហើយមានបុណ្យបច្ច័យ4ផងអែបគ្នាហ្នឹងបុណ្យបច្ច័យ4នេះគឺធ្វើឡើងដើម្បីនឹងប្រគេនចំពោះព្រះសង្ឃដើម្បីជួយទំនុកបម្រុងដល់ការរស់នៅរបស់ព្រះសង្ឃនេះថាបច្ច័យ4ណាតែបុណ្យបច្ច័យ4នេះក៏ញោមញាតមិនទាន់យល់មិនទាន់ស្គាល់ដឹងគ្រប់គ្នាឲ្យច្បាស់លាស់ញោមញាតពុទ្ធបរិស័ទឲ្យតែឮពាក្យថាបច្ច័យ4កងចិត្តសម្រួយសម្រាំងចិត្តទៅលើតែព្រះសង្ឃថាបច្ច័យ4នេះសម្រាប់ព្រះសង្ឃទេលោកប្រើប្រាស់តែអត់បានគិតថាខ្លួនឯងជាអ្នកម្ចាស់បុណ្យបច្ច័យ4ត្រូវការប្រើប្រាស់បច្ច័យ4នឹងដែរអត់ដែលបានគិតទេគិតតែមួយជ្រុងទេបាទបើអញ្ចឹងធ្វើទេសនាថ្ងៃនេះឆ្លៀតយកឱកាសនោះជំរាបបញ្យល់ញោមញាតពីបច្ច័យ4បច្ច័យ4នឹងជាភាសាបាលីពាក្យថាបច្ច័យនេះគឺហេតុដែលធ្វើឲ្យផលល្អកើតឡើងសម្រាប់អ្នកណាដែលប្រើប្រាស់បច្ច័យ4នោះសម្រាប់ព្រះសង្ឃមានត្រៃចីវរមានអាហារបិណ្ឌបាតមានទីសេនាសនៈកុដិសាលាវិហារជាដើមនិងថ្នាំព្យាបាលរោគក្នុងពេលដែលមានជំងឺ
នេះជាហៅបច្ច័យ4តែញោមញាតដែលមានសទ្ធាធ្វើទានក្នុងបច្ច័យ4នោះប្រគិនប្រសងអត់បានគិតខ្លួនឯងថាតើខ្លួនយើងជាអ្នកម្ចាស់បច្ច័យ4ហ្នឹងមានត្រូវការតាក់ទងនឹងបច្ច័យ4ហ្នឹងដែរទេថាសម្រាប់ព្រះពុទ្ធជាបរមគ្រូព្រះអង្គសម្ដែងថាឲ្យតែមនុស្សនៅលើសាកលលោកពិភពលោកនេះជនជាតិណាក៏ដោយអ្នកកាន់សាសនាណាក៏ដោយអ្នកមិនមានសាសនាក៏ដោយជីវិតមនុស្សត្រូវតែជាប់ជំពាក់តិទិននឹងបច្ច័យ4នេះលះបង់អត់បានទេឥសូមធ្វើសេចក្តីបញ្ជាក់ដល់ញោមញាតពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ឲ្យយល់ពីបច្ច័យ4ហ្នឹងញោមឈប់យល់ថាបច្ច័យ4ត្រូវការប្រើប្រាស់ទៅប្រសងអត់មែនទេណាបងនេះណាបញ្យល់ញោមពីបច្ច័យ4ដែលញោមញាតមើលបច្ច័យទី1គឺសម្ពុតខោអាវសម្លៀកបំពាក់ដែលញោមត្រូវការពឹងអាស្រ័យហ្នឹងញោមមានណាដើរលេងខ្លួនទៅទេដោយគោដោយក្របីបើអត់មានចាំបាច់បំផុតមនុស្សត្រូវតែជាប់តាក់ទងនឹងគ្រឿងសម្លៀកបំពាក់នឹងឯងទី2គឺមហោបាយសម្លជាដើមអានេះបច្ច័យទី2ខ្លាំងជាងបច្ច័យទី1ទៀតតែកាលណាអត់ហើយជីវិតក៏រស់នៅមិនបានទេបើបច្ច័យទី1នោះបើយើងគ្មានទ្រព្យធនប្រើប្រាស់សម្លៀកបំពាក់មានតម្លៃថ្លៃថ្នូរខ្ពង់ខ្ពស់ទេយើងប្រើប្រាស់សម្ពុតខោអាវដែលថោកទៅបានគ្រាន់តែបិទបាំងរាងកាយហើយនឹងការពារនៅសុចមុខសាំងស្រួយស្អែតស្រួយពោះតូចពោះធំកុំឲ្យមកយាយីរំខានយើងនៅវាមិនបានសោកនឹងការពារត្រជាការពារកម្ដៅអីសពបែបសពយ៉ាងហ្នឹងតែបើមិនមានរបស់ល្អតម្លៃខ្ពស់ក៏មានរបស់គួរសមទៅតាមលទ្ធភាពដែលយើងរកប្រើប្រាស់បានតែត្រង់ឲ្យអត់សោះអត់មិនដែលមានអ្នកណាដើរលេងខ្លួនទៅទេដោយគោដោយក្របីទេអានេះវាចាំបាច់ណាស់ជីវិតរបស់មនុស្សព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ក៏ដោយបច្ច័យទី2នេះតែកាលណាអត់មកហូបអាហារមិនសូវលឺហើយអត់មកហូបអាហារបរិភោគហើយมันអាចរស់នៅបានទេជីវិតរបស់មនុស្សព្រះអង្គសម្ដែងថាសព្ពីសតាអាហារតិដ្ឋិកាសត្វទាំងឡាយទាំងពួងមានជីវិតរស់នៅបានព្រោះអាហារតែអត់មកហូបអាហារហើយប្រកបជាស្លាប់អនុបច្ច័យទី2នោះធំមកសំខាន់ជាងអីទៅទៀតបងបានហើយប៉ុណ្ណឹងចាបងបច្ច័យទី2នេះសំខាន់ជាងអីទាំងអស់បងដែលបុរាណលោកពោលថាតើអត់បាយរសាយសម្ពុតតើអត់បាយស៊ីអាមានបង្វិចខ្ចប់សម្ពុតខ្ចប់មាសប្រាក់អីរុះអស់យកមាសយកពេជ្រទៅដូងកនេះលោកថាអត់បាយរសាយសម្ពុតរាយបង្វិចមាសពេជ្រហ្នឹងមានតម្លៃតែដែលមានបាយបរិភោគទេតែអត់បាយបរិភោគអាមាសពេជ្រចុះថោកបាយហ្នឹងឡើងថ្លៃជាងនៅមានយោមណាសោចិត្តរសាពេជ្រមាសឲ្យនៅដើម្បីអត់បាយឲ្យស្លាប់វាមិនដែលមានទេបងនឹងបានថាទើបតែយើងមានបញ្ញាយើងគិតឆ្លោះបញ្ចាំងមើលបានឃើញអត្ថន័យសារៈសំខាន់នៃបច្ច័យទាំងឡាយ4គឺវត្ថុ4យ៉ាងបងនៅបច្ច័យទី3ទីសេនាសនៈផ្ទះសម្បែងញោមញាតមើលអ្នកណាដែលទៅដេកក្រោមម្លប់ឈើទៅដេកកណ្ដាលវាលស្រែហាលថ្ងៃបានហ្នឹងអត់ទោះបីជាក្រយ៉ាងណាក៏ត្រូវតែមានខ្ទមទៅសរស័យ
ទៅសតដំសម្បកអីធ្វើរនៀបរសែងជាងស្លឹកប្រក់ដំបូលស្លឹកអីជាទីជំរកជ្រកអាស្រ័យណាស់ដែលណាទៅទទួលទានតំណែងកាន់តាមវាស្រែមនុស្សឈឺអីបាននេះវាជាការចាំបាច់តម្រូវដែលជីវិតមនុស្សត្រូវការពឹងបច្ច័យទី4ឆ្នាំព្យាបាលរោគដែលណាឈឺហើយទៅដេកចាំឲ្យជាខ្លួនឯងអត់ដែលមានទេគ្រាន់តែឈឺក្បាលវិញមុខតែងទួយរត់ឆ្នាំប៉ារ៉ាថៃលីណុលឲ្យយកមករងាប់ជំងឺនឹងបានវត្ថុ4យ៉ាងនេះបើញោមញាតមិនបានយកបញ្ញាមកគិតថាអត់សំខាន់អីទេតែបើយើងយកបញ្ញាមកគិតឲ្យយល់ឆ្លុះបញ្ចាំងថាសំខាន់ណាស់ជីវិតរបស់មនុស្សត្រូវទៅជំពាក់តេតងនឹងវត្ថុ4យ៉ាងនេះជៀសមិនផុតទេបងនេះសម្រាប់ជីវិតរបស់មនុស្សព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់លោកថាជីវិតរបស់មនុស្សដែលបានសុភមង្គលសិរីសួស្តីរស់នៅដោយសប្បាយរីករាយក្នុងជីវិតរបស់មនុស្សដែលរស់នៅនឹងគឺមកពីមានបច្ច័យ4នឹងឯងវត្ថុ4យ៉ាងនោះគ្រប់គ្រាន់បរិបូរណ៍ប្រើមិនខ្វះឡើយធ្វើឲ្យជីវិតរបស់ញោមគ្រួសាររបស់ញោមនឹងរស់ដោយសេរីសួស្តីសុភមង្គលព្រោះវត្ថុ4យ៉ាងហ្នឹងឯងតែយើងអត់ដែលបានគិតទេនឹងព្រះសម្មាសម្ពុទ្ធលោកបញ្យល់យើងចឹងវត្ថុ4យ៉ាងហ្នឹងដែលកើតមានឲ្យញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់តើកើតព្រោះហេតុអ្វីព្រះអង្គសម្ដែងថាកើតព្រោះអ្នកមានបញ្ញាបើញោមញាតិខ្វះបញ្ញាទេរោគវត្ថុ4យ៉ាងហ្នឹងអត់បានទេតែញោមញាតិមានបញ្ញាអានេះយើងពោលទៅក្នុងលោកីបច្ចុប្បន្នដែលយើងមើលឃើញណាតែមានបញ្ញាបានរកត្រឹមបានរកវត្ថុ4យ៉ាងនោះប្រើប្រាស់បានគ្រប់គ្រាន់បរិបូរណ៍ហូរហៀរហូតដល់រំលែកចែកទៅជួយទ្រទ្រង់ប្រសង់នៅវត្តនឹងផងណានេះតែមានបញ្ញាតែញោមញាតខ្វះខ្សត់ខ្សោយបញ្ញាហើយរកត្រឹមនឹងអត់បានទេអានឹងជាហេតុជាបច្ច័យដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់អាស្រ័យនេះបានជាពុទ្ធសាសនាពុទ្ធលោកសម្ដែងប្រាប់សុំឲ្យមនុស្សសន្សំបញ្ញាឲ្យរកសន្សំបញ្ញាហើយបញ្ញារបស់មនុស្សកើតពីការរៀនបានមានបញ្ញានឹងច្រើនបញ្ញាជាពន្លឺជាដុំពេញជាភ្លើងសម្រាប់ឲ្យអ្នកមានបញ្ញានឹងទ្រោលបំភ្លឺទៀតជាអន់ក្រោយបោតអត់ដល់រហូតដល់អ្នកដែលក្រខ្សត់យើងសួរថាតើអ្នកមានគេមានរស់អីមានសម្បត្តិត្រឹមព្រោះគេមានបញ្ញាជនអ្នកដែលក្រខ្សត់នឹងមកវាអត់មានបញ្ញាខ្វះបញ្ញាគឺរោគវត្ថុ4យ៉ាងនៃប្រើប្រាស់មិនគ្រប់គ្រាន់ទេ
ព្រះសម្មាសម្ពុទ្ធលោកបញ្យល់មនុស្សខ្ទេចខ្ទីអស់បងអំពីជីវិតរស់នៅនឹងតែសម្រាប់ពុទ្ធបរិស័ទគ្រប់គ្នាមិនបានចេះដឹងមិនបានស្ដាប់នៅពុទ្ធដីការបស់ព្រះពុទ្ធមិនបានសិក្សារៀនសូត្រមកแล้วអត់ដឹងទេបងពុទ្ធសាសនានឹងញោមញាតិតិតងតែនឹងសង្គមរបស់មនុស្សគ្រប់គ្នាទាំងអស់ពីអវាទដែលព្រះអង្គទ្រង់សម្ដែងទូលមានដាស់តឿនបរិស័ទទាំងអស់តាំងពីធ្វើប្រយោជន៍បច្ចុប្បន្ននឹងឲ្យសម្រេចប្រយោជន៍ក្នុងបរៈលោកនិងព្រះនិព្វានលោកបញ្យល់គ្រប់ចឹងប្រយោជន៍បច្ចុប្បន្នដែលយើងកំពុងតែរស់នៅនេះគឺអាស្រ័យវត្ថុ4យ៉ាងអាចជាប្រមុខបឋមមកញោមយកគិតមើលតើអត់របស់4យ៉ាងញោមរស់មិនកើតពុទ្ធលោកបញ្យល់ចឹងតែញោមអត់ដែលបានដឹងថាពុទ្ធលោកមានចំណាប់អារម្មណ៍នឹងជីវិតនិងសេចក្តីសុខទុក្ខរបស់សត្វលោកហ្នឹងខំទូលមានព្រានបដៅឲ្យមនុស្សទាំងអស់ហ្នឹងរើរួចពីសេចក្តីទុក្ខសពបែបសត្វយ៉ាងសម្រាប់ជីវិតហ្នឹងព្រោះជាពិសេសគឺបច្ច័យ4ហ្នឹងឯងវត្ថុ4យ៉ាងវត្ថុ4យ៉ាងនេះញោមញាតប្រាថ្នាសួរក្តីនិព្វានក្តីតែខ្វះវត្ថុ4យ៉ាងនេះអត់ទៅរួចទេបងទៅមិនរួចទេតែញោមញាតមានវត្ថុ4យ៉ាងនឹងជប់លៀងជីវិតគ្រប់គ្រាន់ហើយរស់នៅដោយស្រួលហើយបានមានពេលវេលានឹងធ្វើប្រយោជន៍ក្នុងឋានសួគ៌និងព្រះនិព្វានទៅទៀតចាតែអត់វត្ថុ4យ៉ាងបច្ច័យ4នេះហើយទៅសួគ៌ក៏មិនបានទៅនិព្វានក៏មិនបានទៅអត់រួចទេបងនឹងពុទ្ធសាសនាលោកសម្ដែងថាសម្បត្តិមនុស្សសម្បត្តិទេវតានិងព្រះនិព្វានដែលយើងជាមនុស្សត្រូវគិតគូរមុនគេគឺសម្បត្តិមនុស្សនឹងឯងធ្វើម៉េចឲ្យបានសម្រេចជាទីពឹងសម្រាប់ជីវិតរបស់យើងនឹងឲ្យរស់នៅដោយស្រួលនេះខាងដើមនៃពុទ្ធសាសនាហ្នឹងគឺសម្រាប់ញោមញាតយកនៅវត្ថុ4យ៉ាងហ្នឹងឯងធ្វើជាទានណាចំណាយជាទុនធ្វើជាទានធ្វើជាបុណ្យតទៅទៀតគឺបច្ច័យហេតុសំខាន់គឺបច្ច័យ4ហ្នឹងឯងចិញ្ចឹមជីវិតខ្លួនឯងរស់ហើយក៏បីធ្វើជាទានជួយសង្គ្រោះអត់ដល់ជនដែលក្រីក្រខ្វះខាតអីទាំងអស់ហើយក៏ធ្វើទានដល់ព្រះសង្ឃហ្នឹងដល់បច្ច័យ4ហ្នឹងឯងបងហើយម្យ៉ាងទៀតតាមពុទ្ធសាសនាលោកសម្ដែងថាហេតុដែលញោមញាតកើតមកក្នុងបច្ចុប្បន្ននេះមានទ្រព្យសម្បត្តិដ៏ច្រើនវាអាស្រ័យពីអតីតមកញោមញាតបានលះបង់ទ្រព្យសម្បត្តិរបស់ខ្លួនធ្វើជាទានដែលវាហេតុយ៉ាងទៀតបច្ច័យហ្នឹងមកចឹងបានពុទ្ធសាសនាលោកសម្ដែងថាបច្ចុប្បន្នបងវាអាស្រ័យនឹងអតីតបច្ចុប្បន្នគឺយើងធ្វើការរស់ស៊ីអានឹងបច្ចុប្បន្នអតីតគឺយើងធ្វើទានផលនៃការធ្វើទានឯមកបូកផ្សំនឹងកម្មបច្ចុប្បន្ននេះឲ្យយើងរកទ្រព្យសម្បត្តិបានណាវាអតីតផ្សំនឹងបច្ចុប្បន្នបើសិនណាជាយើងមិនបានលះទ្រព្យសម្បត្តិធ្វើទានពីអតីតទេបច្ចុប្បន្នយើងខំបណ្ណាក៏មិនបានចម្រើនលូតលាស់ដែរមានហេតុបច្ច័យទេតោចឹងទើបតែយើងបានលះទ្រព្យសម្បត្តិធ្វើបុណ្យសន្សំទុកឲ្យពីមុនទើបជាឧបនិស្ស័យបច្ច័យជួយកម្មថ្មីដែលយើងធ្វើនោះឲ្យសមប្រកបឡើងអានេះវាមានហេតុមានបច្ច័យទេតោចឹងសម្រាប់ពុទ្ធសាសនាណាប៉ុន្តែអ្វីដែលយើងមើលវាមិនឃើញយើងអត់សូវជឿទេរបស់ដែលយើងមើលមិនឃើញយើងជឿតែរបស់ដែលមើលឃើញប៉ុន្តែត្រូវញោមញាតដឹងថាព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គមានបញ្ញាដ៏ក្រៃលែងខ្ពង់ខ្ពស់ជាទីបំផុតមនុស្សលើលែងមនុស្សសត្វទាំងអស់
กันแรงกล้าយើងមើលអត់ឃើញយើងស្ដាប់មិនឮតែប្រសមានពុទ្ធលោកមើលឃើញដោយទឹកបច្ចៈខោទឹកប្រសោតរបស់លោកប្រាប់យើងយ៉ាងសូមឲ្យយើងពុទ្ធបរិស័ទមានជំនឿជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធថាតថាគតពោធិសទ្ធាឲ្យយើងជឿបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធព្រះសម្មាសម្ពុទ្ធលោកមិនដែលពោលពាក្យភូតភោកុហកអ្នកណាទេលោកប្រាប់តែរឿងពិតប្រកបចឹងច្បាស់ណាស់ប៉ុន្តែមនុស្សសប្តាហ៍ថ្ងៃនេះអត់សូវជឿទេបងដោយថាម៉ែឪមានគុណក៏មិនសូវជឿធ្វើបន់បានបន់ធ្វើបាបបានបាបក៏មិនសូវជឿលោកខាងមុខក៏មិនសូវជឿនរកប្រែតក៏មិនសូវជឿមនុស្សស្លាប់ហើយក៏កើតទេក៏មិនជឿអានឹងមកពីភ្នែកខ្លួនមើលមិនឃើញថាយើងមើលមិនឃើញបើយើងមានជំនឿទៅលើព្រះសម្មាសម្ពុទ្ធដែលលោកមើលឃើញលោកប្រាប់យើងយ៉ាងត្រូវឲ្យមានជំនឿយ៉ាងតើបើសិនណាយើងមិនជឿព្រះពុទ្ធហើយនឹងអ្នកកាន់ពុទ្ធសាសនាមិនបងជាពុទ្ធបរិស័ទជឿកាន់ពុទ្ធសាសនាយ៉ាងម៉េចអានឹងសូមឲ្យញោមញាតិទាំងឡាយគ្រប់គ្នាខ្លះនៅតែសង្ស័យនៅតែប្រហាក់ប្រហែលណាដូចថាមនុស្សស្លាប់ហើយកើតទៀតក៏មិនកើតចាណាសង្ស័យតែអញ្ចឹងថាលោកខាងមុខមានក៏មិនមានឋានទេវតាមានឋាននរកមានមិនតែសង្ស័យតែអញ្ចឹងថាសម្រាប់យើងជាពុទ្ធបរិស័ទគឺយើងមានជំនឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងបើអញ្ចឹងយើងមិនត្រូវមានសង្ស័យត្រូវមានជំនឿថាព្រះពុទ្ធលោកប្រាប់អីយើងត្រូវជឿណាព្រោះព្រះពុទ្ធលោកមើលឃើញដឹងសពទាំងអស់នឹងសូមឲ្យយើងញាតិពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបបានថាអ្វីរបស់យើងមានក្នុងបច្ចុប្បន្ននេះដោយសារមានហេតុបច្ច័យមកពីមុនមកពីខាងមុនទាក់ទងមកថាឧបនិស្ស័យបច្ច័យដែលបានធ្វើហើយបានសាងហើយពីមុននោះនាំឲ្យយើងកើតមានក្នុងពេលបច្ចុប្បន្ននេះដោយសេចក្តីទុក្ខក្តីសេចក្តីសោកក្តីសត្វតែមានពីអតីតមកពីមុនមកណាសាងនឹងសូមឲ្យញោមញាតិជឿគ្រប់គ្នាអញ្ចឹងបងមិនចាំពិបាកត្រេះរិះទេយើងដាក់ជំនឿទៅលើបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធទៅតែយើងយកមកត្រេះរិះនៅអ្វីដែលយើងមើលវាមិនឃើញស្ដាប់មិនឮនោះនាំឲ្យវឹកវរឲ្យបងគិតយូរទៅកើតមិច្ឆាទិដ្ឋិក៏យល់ខុសបណ្ដោយបងវិមិច្ឆាទិដ្ឋិនេះបាបជាងស្អីទៀតញោមញាតិថាទោសនៃមិច្ឆាទិដ្ឋិនោះបើចង់ក្នុងនាមយើងជាពុទ្ធបរិស័ទយើងត្រូវដាក់ជំនឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធដូចជាកញ្ចក់ដែលឆ្លុះប្រាប់បញ្យល់យើងទាំងអស់ហើយបងនេះសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយនេះជ្រាបអំពីពុទ្ធសាសនាឥឡូវសំដែងបញ្យល់ញោមញាតិពីបច្ច័យ4ថានឹងមានអត្ថប្រយោជន៍សំខាន់ណាស់សម្រាប់ជីវិតរបស់មនុស្សកុំឲ្យដូចពីមុនដែលកន្លងមកហើយញោមឲ្យតែឮបច្ច័យ4ថាចាំបាច់ត្រូវការប្រើប្រាស់ទៅប្រសង់ទេតែកាលនេះអាត្មាសំដែងប្រាប់តែញោមញាតិដែលម្ចាស់បច្ច័យ4ក៏ត្រូវការប្រើបច្ច័យ4ដូចតែគ្នានេះឲ្យញោមញាតិច្បាស់លាស់អញ្ចឹងបងពីមុនមកញោមញាតិគិតតែមកខាងតែណាឲ្យតែលឺអាចារ្យតែបវរណាបច្ច័យ4នោះសម្រាប់តែប្រសង់ទេលោកប្រើប្រាស់តែខ្លួនឯងអ្នកដែលប្រគិនបច្ច័យ4ដល់ប្រសង់នោះអត់ដឹងថាខ្លួនឯងប្រើប្រាស់តែវាអត់បានគិតតែមកជ្រុកអានឹងវាខុសទាំងអស់គ្នាណាញោមញាតិទាំងប្រសង់ទាំងក្រហមទាំងអស់អ្នកណាក៏ជាប់ជំពាក់នឹងបច្ច័យ4នឹងជៀសវាងអត់រួចទេនឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងឲ្យយើងខំរកបច្ច័យ4ឲ្យបានហ្នឹង
แต่ปัจจัยปูนการเราเมื่อเยอะว่าติตรงเนี่ยธรรมาสำแดงมันเป็นเมียนปีอไตตะยึดบานบริจาเตียนเรียกทรัพย์สมบัติเพื่อเตียนพอไม่แบบซ้ำไปจะบอลนี่ยึงเราพอเตียงปีนี้หมดปักเนี่ยยังบานสำไรบานบ่เชียไปจะบอลนี้ยังคำปรังแปรย้ายแต่ปีอไตตะอัดบานบริจาเตียนก็มันบานบอลเราตัวเจ้าตะเวียงเพื่อตัวเจ้าตะเวียงว่ามันจูบประสบเนี่ยเตอันนี้มันเมียนไปใจอย่างพอพอแล้วปันต่อตัวตีก็ในยังปีบนจำรานไปจนชูนอบาสกาผูกมวยนี่แต่ตราเชียเมียดาไม่ปังกาจะโดนจะตาวเงียดไม่ระวังโยมเงียดตะก้อที่เธอบอลจำรานไปชวนจูนนี่ก็ไปดังคลูนโยมดังคลูนพอถ้าอันจ่าหายโกนเช้าคือเมื่อถ้าจ่าหายอายุประมาณนะโยม7 ใบหายจ่าก็ทำได้ละหน้าอายุ70 ปีดองเตะในโกนก็เกิดเนี่ยมาได้จักเจริญกรรมเกลียได้ถ้าตำนาได้เกิดเชิญตัววิชโรลตัวพแบงเมื่อจะร่างง่ายหรอกเราตันใจติดเรียกน้องโกนเกยโปรยบารมกิเศร้ากิสดายเนี่ยมาได้นะได้เมียนกุลอุปการะบานทื่อสิ่งใดละอหายมาเลือกโกนเจ้านั่งที่นึกคืนทันจังวิกิมเต้นจังอ้อยเตวินาเตงจังอ้อยเนาทื่อไอ้มันกาแต่ก็เนาก็มองจำเตี้ยดังมันดังไอ้จริงเตี้ยก็ไม่เหมือนเราเตี้ยแค่นั้นก่อนที่ตัวเราสีช่างอันนี้มาได้นังเมียนชีวิตรอนเอาเชียตีปึ้งชัดระบอกก่อนเจ้าพระประสมาสัมพุทธสมได้ถามเมียตาเปโตชายาลูกอปุกเนี่ยมาได้เชียมาลุบดาตรเชียระบอกก่อนเจ้าต้องออกจรกก่อนนั่นก็ได้บัดเพื่อไอ้มันก็กระนั้นเชียมาลุบปอดดาเราจัดบอกเกต้องออกเกก็เลยตัวเคยเนี่ยเมียนคนก็จัดทำเกทงอนไงเชียมาลุบได้เกจโรกนั่นเปล่าบ้านเชียเมียนกรรมวิธีบอลไทยนี่คือบอลชำระอายุชำระอายุนี้คือที่ช่างอ้อยเนี่ยมาได้เมียนอายุเชียง100 nămดำเนินช่างอ้อยเงินตนาเตยังกิกาปีอะไรเรื่องกิเศร้ากิสดายก็เพราะมาได้นั่งอบปุ๊บนั่งเมียนตามมวยพนังไอ้มันไอ้ตะรอยนาตีกาเตพอเรามาได้เดตีเตี้ยก็ทำมาได้ทั่วเราปุ๊บเธอมาได้ชิงเช่มมาปุ๊บเช่มแต่ปังการว่าอันเมียนแต่เมียนตามมวยพนังโดยปุ๊บเธอมาได้เธอยังไอ้เดอโรเธอประมาณก็บ้านได้จักเธอสลันเป็นเช็ดเกิดก็ซ้ำเธอเชี่ยวมาได้เธอปุ๊บเธอบ้านแต่มาได้ปังการเอาปุ๊บปังการคือเมียนตามมวยพนังมันเมียนปีเดนเอาเลยลงในป่านี่สมัยโยมเงียนั่งเฉลียบกิเธอบนจำราอายุไอ้เราดึงขลุ่นยังนั่งโยมเนี่ยกลมสบายไอ้เปย์กิเท้าไอ้อันจ่าต้าบัดเราเขมรกิมเต้นจำรานแต่เปล่าอันนี้โดยเชื่อเครื่องดักตื่นอย่างกับใบดังเปล่าไปมาลายเธอติสนาบาตมาเรียงเรียบครบตับบนมันบานติสนาปีโกลเธอไว้ได้กำเลียดเทียชายปีสังคมบางมโนเตคือสำแดงเธอแต่ได้ติตองนึ่งสังคมระบามโนปอโดยเมียนเราขนมกัมปีตีแค่ในกายประเดกเวะสำแดงอัมปีปอเธอสังเคราะห์เอาสำแดงกัมปีสังเกตละกะเมียนนบเอาเปล่าสังเกตละกะเมียนนบเนาะเอาเจ็ดสังเคราะห์ดอลขเนียนขเนียตัววิ่งตัวเมาขนมชีวิตระบามโน
ដើម្បីឲ្យជីវិតរបស់មនុស្សនោះវាបានសុខសួស្តីដូចជាលោកឪពុកម្ដាយគាត់សង្គ្រោះកូនរួចហើយគាត់ធ្វើរួចហើយលោកបញ្រៀនឲ្យកូនសង្គ្រោះម៉ែឪវិញទេលោកបញ្រៀនប្រពន្ធកុំឲ្យវាមានតែមួយខាងមានតែមួយខាងគឺលោកសង្គ្រោះយើងចេះបែកថែរក្សាយើងដល់យើងធំឡើងមានគូមានសកលកូនចៅទៅអត់បានសង្គ្រោះគាត់វិញណាវាមានតែមួយខាងអញ្ចឹងវាអត់បានសុខទេបងព្រោះត្រូវមានទៅមានមកនេះធ្វើឲ្យធ្វើសង្គមមនុស្សឲ្យមមត្រឹមឲ្យសុខសន្តិភាពក្នុងជីវិតរបស់មនុស្សដូចជាស្វាមីអញ្ចឹងលោកឲ្យសង្គ្រោះដល់ភរិយាក៏បីសង្គ្រោះដល់ស្វាមីរបស់ខ្លួនវាមានទៅវិញទៅមកចឹងបើមានតែមួយខាងអត់មានមួយខាងឆ្លើយវិញទេមិនបានផលល្អទេបងអត្ថបទទេសនាយកតាំពីធ្វើឲ្យសាងសង្គមរបស់មនុស្សទៅវិញទៅមកឲ្យសង្គមរបស់មនុស្សនោះបានសុខសួស្តីទាំងអស់សម្ដែងធ្វើនោះមិនក៏និយាយទៅពីជីវិតមនុស្សដែលត្រូវតេតងហើយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាមនុស្សកាលណាមិនចេះគោរពគុណធម៌ដល់គ្នានឹងគ្នាมันបានសុខទេពីជីវិតហ្នឹងដូចជាកូនចៅហើយនឹងម៉ែឪមិនចេះគោរពគុណដឹងគុណដល់គ្នាណាហើយវាមានសេចក្តីរង្គោះរង្គើនៅក្នុងគ្រួសារហ្នឹងឯងបងព្រោះមិនចេះសង្គ្រោះជួយគ្នាទៅវិញទៅមកនោះឥឡូវដូចជាលោកឪពុកអ្នកម្ដាយគាត់បានសង្គ្រោះកូនប្រុសស្រីរបស់គាត់ព្រះពុទ្ធលោកបញ្រៀនឲ្យសង្គ្រោះដោយស្ថាន5យ៉ាងឲ្យម៉ែឪសង្គ្រោះកូន5យ៉ាងវាឲ្យបានលោកបញ្រៀនកូនឲ្យសង្គ្រោះម៉ែឪវិញ5យ៉ាងនេះប្រពន្ធណាផ្ដល់គ្នាទៅរុញទៅមកទៅណាតែមានតែមួយខាងអត់តបវិញកូនណាឥឡូវសំដែងពីមេត្តាបិតាដែលព្រះពុទ្ធលោកបញ្រៀនឲ្យសង្គ្រោះកូនប្រុសស្រីរបស់ខ្លួននោះដោយស្ថាន5យ៉ាងដើម្បីឲ្យញោមញាតអ្នកដែលមិនធ្លាប់ដឹងអ្នកដែលមិនទាន់ដឹងនោះឲ្យបានចងចាំឡើងដើម្បីយើងកំពុងតែមានកូនយើងនៅតូចកំពុងតែត្រូវការសង្គ្រោះកូនហ្នឹងដែលយើងមិនបានយកធ្វើ5យ៉ាងទៅសង្គ្រោះកូនយើងទេកូនយើងក៏ជាកូនដែលមិនប្រកបដោយធ្វើល្អដែរបងចឹងសូមលើកពីធ្វើ5យ៉ាងរបស់មេត្តាបិតាដែលត្រូវសង្គ្រោះកូនទី1ត្រូវមេត្តាបិតាលោកឪពុកអ្នកម្ដាយនេះណែនាំកូនប្រុសស្រីរបស់ខ្លួននេះតាំងពីនៅតូចនេះបាទនេះទៅតូចណែនាំបានឲ្យស្ថិតនៅក្នុងសិលធម៌ចរិយាធម៌ដ៏ល្អក្នុងសង្គមរបស់មនុស្សបង្រៀនកូនដើរកាត់វងមនុស្សចាស់ឲ្យវាឬអនណានឹងថាកិរិយាដ៏ទន់ភ្លន់សភាពរាសាបើកាលណាមនុស្សគេអង្គុយដបងយើងដើរទៅតុងតាតាំងកាត់មុខគេមុខឯងទៅមើលទៅវាឆ្កឹមឆ្កងណាបើមានចាស់តុងវាអង្គុយទៅចេះអនចេះសំផ្លូវគេដើរអនទៅថាសភាពរាសាហ្នឹងក្រាន់តែអ្នកដតីគេឃើញក្មេងទៅធ្វើចឹងទៅកូនគេនេះចេះច្បាប់ចេះទម្លាប់គួរសមល្អម៉ែឪគេបានបង្ហាត់បង្រៀនណែនាំល្អមានតម្លៃយើងម៉ែឪនេះឲ្យនាំតាំងកូនឲ្យតាំងនៅក្នុងសេចក្តីល្អដេកដើរឈោងអង្គុយអីទាំងអស់និយាយស្ដីទាំងអស់ក្នុងកាយវាចាចិត្តហ្នឹងឲ្យសុភាពរៀបសារទន់ភ្លន់ឲ្យនិយាយចេះឆ្លើយបាតចេះចាស់ចេះខ្ញុំចេះអនលំទូនលើកដៃសុភាពជំរាបសួរចាស់ព្រឹទ្ធាចារ្យអីជាកិរិយាដែលល្អនៅក្នុងសង្គមនឹងទី1ឲ្យបញ្រៀនកូនឲ្យប្រព្រឹត្តល្អទី2ឃើញកូនធ្វើអ្វីដែលខុសឆ្គំឆ្គងដេកដើរឈោងអង្គុយដែលវាមិនល្អ
ត្រូវទូលមានប្រាប់កូនថាអំពើដែលកូនធ្វើនឹងអត់ល្អទេណាថ្ងៃក្រោយកុំឲ្យកូនធ្វើបែបនឹងទៀតហាម5កូនតែបើអ្នកស្រុកអ្នកភូមិគេឃើញគេមិនឌីលតែកូនគេឌីលដល់ម៉ែដល់ឪចឹងបងបើអ្នកដែលចេះដឹងគេជេរម៉ែជេរឪបើអ្នកមិនចេះដឹងជេរអាកូនតូចហ្នឹងឯងអ្នកជេរកូនហ្នឹងខុសទេបើជេរម៉ែឪបានត្រូវបងព្រោះម៉ែឪអត់បានបង្ហាត់បង្រៀនកូនព្រោះឲ្យតាំងនៅក្នុងឲ្យប្រព្រឹត្តនៅក្នុងសេចក្តីល្អនោះឲ្យប្រព្រឹត្តអំពើអាក្រក់ព្រោះពុទ្ធថាម៉ែឪជាគ្រូទី1របស់កូនលោកប្រាប់ជាងស្រេចហើយព្រោះញោមញាតម៉ែឪមានដែលដឹងថាពុទ្ធលោកប្រាប់អញថាជាគ្រូបង្រៀនកូននេះថាអត់ដឹងទេបើថ្ងៃនេះប្រាប់ឲ្យដឹងនឹងគ្រូទី1នោះនឹងបើឃើញកូនចងេងចងាងក៏មកទៅជេរកូននឹងជេរម៉ែជេរឪនឹងបានត្រូវព្រោះហេតុពីម៉ែឪតែអត់បានបង្រៀនកូនជេរកូនក្មេងនេះដឹងអីតើអត់ដឹងអីតែធ្វើខុសកំដឹងត្រូវកំដឹងតែលោកគ្រូទី1ហ្នឹងដែលបង្រៀនកូនឲ្យខុសហ្នឹងឬឃើញកូនធ្វើខុសហើយអត់ហាម5អត់ណែនាំហ្នឹងអាហ្នឹងធ្វើទី2ដែលមេត្តាបិតាសង្គ្រោះកូនទី3កាលណាកូនធំចម្រើនលូតលាស់ល្មមទទួលការរៀនសូត្របានក៏បីនាំកូនចូលទៅកាន់សាលារៀនដើម្បីនឹងសិក្សាអសរវិជ្ជាចំណេះចេះដឹងដែលចេញពីសាលាណាវិជ្ជាណាក្បួនណាដែលចេញពីសាលារៀនមកសុទ្ធតែត្រឹមត្រូវហើយបងលោកអ្នកប្រាជ្ញដែលលោកសរសេរក្បួនសរសេរច្បាប់រៀនលោកសម្រាំងបានត្រឹមត្រូវល្អហើយថាវិជ្ជាដែលចេញពីសាលាសើវិជ្ជាដែលត្រឹមត្រូវល្អជាសុវិជ្ជាបានជាត្រូវនាំកូនចូលទៅកាន់សាលារៀនអានឹងធំណាស់បងទី3ណាបើទៅរៀនដើម្បីមានបញ្ញាគេដែរគេកសាងបញ្ញាឲ្យចេះដឹងនឹងឯងវិញញោមញាតខ្លះប្រហែលទ្វេនឹងកូនអត់សូវបានយកចិត្តទុកដាក់នឹងការរៀនសូត្រទេបងវិញមានអ្នកខ្លះទៀតទៅស្រុកលើស្រុកឆ្ងាយឲ្យកូនទៅរៀនតែទៅគូឲ្យកូនឈប់ជួយឃ្វាលគោឃ្វាលក្បីអីធ្វើការងារនេះនិយាយបើតាហើយរៀនប៉ុណ្ណឹងហើយមិនចេះអក្សរដែរអញក៏ទៅរកស៊ីរស់អញ្ចេះមិនបាននិយាយយ៉ាងទៀតបើតែមិនចេះអក្សរដែរអញមិនរកស៊ីរស់ដែរទៅឈប់ទៅមកជួយធ្វើការងារអញនេះដោយអំណាចនៃសេចក្តីល្ងង់របស់មនុស្សហ្នឹងណាបងគេថាអត់មើលឃើញគេអ្នកដែលគេមានទ្រព្យសម្បត្តិធំមកគេមានអីអត់មើលដឹងទេដោយថាមិនចេះអក្សរដែរអញកាញ់រកស៊ីអញ្ចឹងពោះអញរស់មើលរកអញ្ចឹងមកទៅទៀតបាច់មិនចេះអក្សរអីឲ្យកូនឈប់រៀនទៅនៅគ្រោះថ្នាក់ធំសម្រាប់ពុទ្ធសាសនាគឺយើងយកដៃទៅលូបភ្នែកកូននោះឲ្យខ្វាក់បើមិនឲ្យមើលអីឃើញតែល្ងងហ្នឹងឯងតែអត់បានកសាងជោគវាសនារបស់កូនធំណាស់ហ្នឹងបងនេះខទី3ហ្នឹងដែលមេត្តាបិតាលោកសង្គ្រោះដោយញោមញាតទាំងអស់ដែលមានចំណេះចេះដឹងសពថ្ងៃនេះមានបញ្ញាចេះដឹងដោយសារលោកឪពុកអ្នកម្ដាយហើយនាំយើងឲ្យទៅចូលសាលារៀនអាហ្នឹងជាគុណឧបការៈរបស់ព្រះលោកបើលោកមិនបានយកចិត្តទុកដាក់ឲ្យទៅរៀនសូត្រយើងអត់ល្ងងអត់ចេះដឹងអីទេនេះជាកិរិយាសង្គ្រោះទី3របស់លោកទី4កាលណាបើកូនសិក្សារៀនសូត្រមានចំណេះចេះដឹងមានអាយុវែងវែងគួរដល់មានគូសកលហើយក៏បីមេត្តាបិតានឹងរកគូសកលឲ្យកូនរកប្តីប្រពន្ធឲ្យកូនពុទ្ធលោកបញ្រៀនយ៉ាងបើឡូវបាត់អស់ហើយកូនដើររកតែគ្នាឯងទេបើហ្នឹងចឹងព្រោះយើងពីបុរាណអត់ទេណាសតម៉ែឪតែក៏រកសម្លឹងមើលគូសកលឲ្យគាត់ប្រាប់តែយើងថាអញឃើញកូននេះនោះគេសំអីនឹងឯងអសមរម្យទៅស្ដីដណ្ដឹងមកឲ្យធ្វើប្រពន្ធតែគាត់ប្រាប់អញ្ចឹងកន្លោះពីដើមអត់ចេះរកប្រពន្ធខ្លួនឯងដែរ
là cần lo sợ thằng ấy mà cha mẹ ở thế chả cô có mong nó có đôi ta cái này anh nâng bắt bằng tâm niệm tâm lập bỏ bay ni rồi bỏ dương hơi hai bỏ bay ni nâng chia bột đề ca rồi bỏ bột lô ăn ạ nó nhạt ở dụ việc vây đa rô cú sơ co khuôn anh thế số tham mách mạnh chẳng bỏ bột lục bật xếp tham men thế và bỏ ong rung pưng mơ thầy dụ việc vây có mong cần nó mơ ắt khóc cho rung thế mơ tại rụp rồi bọn nè ri bỏ rõ nâng ôi ta khơi sạ xăm rung cấp chặt rồi bỏ khlu nói có xâm rách thá dâu chế cú sơ co bao miệt đa bày đa lô xâm lăng ôi lô mơ khóc cho rung thằng mơ xâm mây khlu rụp riêng xăm rung liệt prát để bol là ôi nó lụ mơ tổ bụi bong quang tà cổ là cái đấy mơ đó tổ mai ảo nàng tiết cái tà lúc mơ khóc cho rung nếu mà vào bột lục mạnh ạ nó nhà ở dưỡng đờ rốt cú sẽ có luôn anh và lâu bảo vệ ní bạn ở hỏi nông sân cung khám mẹ pro tờ túa dâu vắp và thưa ở rồng bà chêm bà tê màu rồi khám mẹ dưỡng chạm na na vắp và thưa bò tê cứ tờ tu dâu đòi bình chặt ra mà nhà thầm hạ tận tê rừng nó cái đau cả hai bây giờ chỉ bắt tê xá tôi trong sạc đây ở nhôm nó cái đau cả hai này và bật thở ở rộng lâu mai bốc ấy bạn ở hai sa pa mà mi đê đi anh phía xa không ai nào nhôm cần mở mà huynh nhận nà này bằng riêng kru nó anh này bằng riêng con khẩu nào nè pa mà mi đê đi sau đây ai tặng thôi tại vậy đó rừng này tây sana tôi tin mình trên này cái đau cả hai vậy tập nào ba nó mình trong tây ở thề rừng này ta thề rừng nó cái đau cả hai đó mà nhưng chuyện bắt những ăn thay ra xa tâm niệm tâm lập bụi bong quăng ta cô là bao nhiêu mai dưỡng cái thân lô ở bốc niệm mặt đài như thế bây giờ kia là bảo Phật dương sa ta ma mi đê đi na đa là pu mà rây pu ấy về máu sẽ đắp lư con khăm ai hao mai ao tham ma mi đê đi anh nó phía bờถ้าที่อันนึงเพียซาอันนะไม่ตัวลุยอยู่พออันมองกันนะแล้วถ้ายังตัวลุยเพียซาเกี่ยมอกรานะยังก็เมื่อมาบ้านเราเวียกระสมบัติเธอไม่โยมเธอไม่แก่ตัววิญญาณcái tơ chia lô ở bông nè mà đài bình bán này phụ con sa ta má cho anh chuyện cắt mày bằng hao sa ta ma pa ma ấy và tham gia sau đây bận tố nó khấn anh không mến cái tăng chua con ai hao mai hao pa bọc chua con này bao là chua mai chua oi prạ cho mấy mà hao mai đâu cái bao nâng chẳngเนี่ยธรรมาสำได้เนี่ยก็โดยท่าดักตื่นโยมเยียดปองนึกเกิดระลึกปีเพียซาบอเชียดเพราะยืงประเปียสนายหาเชียดสนายหาคือสลันนะโยมนะสลันเชียดคือโยมเยียดดังขนมเชียดต้องเมียนไอ้กระขนมเชียดว่าเมียนเพียซาเมียนซอซาเมียนตุมเนียมตำรับปไปนี่สำลีบำเปไอ้ตั้งอ้อเพลงโดดอันไรอันนึงว่าบ่เชียดยืงกับใบไทยเรศาบางท่านเนี่ยสนายหาเชียดนะจะบ่สนายหาแต่เชียดบ่ใส่ติดบัดบังอ่อนละลิเชียดนั่งเวอากราศได้เนาคลุนแต่เต้บ่อ่อนเมียนไอ้เลยเพราะเพียซาซอซาตำนิมตละปไปนี่โดนอันตรายนี่วิเชียอลังการบ่เชียนมวยที่เมียนจ้ะngười thưa mày kẻ bàn nè để kẻ bán ọt miền nó có bị lục rù thế lục rù thì môi đã chập kẻ là mình bên riêng con ai trao mình sao bàn nó nhôm nhiên đằng cha sao đằng kẻ ở bàn
ត្រឡប់ទៅវិញជួលកូនឲ្យហៅម៉ែហៅពុកជួលទៅកូនចង់បានប្រាក់ហៅហើយចង់បានកម្រៃអញ្ចឹងណាបង្ខាតខ្លួនឯងទៅបង្រៀនខុសហ្នឹងអូយញោមញាតិអើយមកពីមុនវាគ្មានអាណាថាអ្នកណាគ្មានអាណាដាស់តឿនអ្នកណាបញ្យល់អ្នកណាវាជាទៅឯងต้องបៃต้องស្គរទាំងអស់បងដល់ឡើយអាត្មានេះភ្ញាក់រលឹកមុនហើយអាត្មាប្រាប់ឲ្យសូមឲ្យញោមកែត្រឡប់មកវិញមកដល់បានឲ្យញោមញាតិនាំអ្នកព្យាយាមកែមកវិញថែរក្សាជាតិរបស់យើងវិញយ៉ាងក៏រួចមួយទៀតបញ្រៀនកូនកុំឲ្យបដើតិតងស្រឡាញ់គ្នាវាហ្នឹងពីព្រោះកូនតែអាយុ4 5ដល់10ហើយយើងដឹងតែមនុស្សថាប៉ុណ្ណាវាចេះស្រឡាញ់ហើយ5 6នោះមានអាសេចក្តីស្រឡាញ់ហ្នឹងកើតឡើងអានឹងមកដូចដើមឈើដើមស្វាយយ៉ាងឯងគាត់នៅតូចមានចេញផ្កាហើយណាតែละគ្រប់អាយុផ្កានោះចេញពីក្នុងដើមមកដូចមនុស្សយើងពីតូចអត់ចេះស្រឡាញ់អីដល់ពេញវ័យចេះស្រឡាញ់ណាយើងដឹងយើងបញ្រៀនដល់ប្រាប់កូនស្រីថាកូនអើយនិយាយវាលេងយប់ឡើងប្រសាបាយឬក៏និយាយគ្នាលេងពីនេះពីនោះទៅក៏ប្រាប់ច្បាប់ប្រាប់ទៅដល់កូនអើយកូនយ៉ាងមនុស្សយើងតែពេញវ័យហើយអាយុ5 6ដល់10ហើយមានគេសុំស្រឡាញ់ហើយណាកូនហើយបើមានកំឡោះណាមកសុំស្រឡាញ់កូនកុំទទួលគេបញ្រៀនកូនយើងចឹងប្រាប់ថាបងត្រូវចិត្តនឹងខ្ញុំពេញចិត្តខ្ញុំមកទាក់ទងនឹងខ្ញុំមិនអាចទទួលបងបានទេសូមឲ្យបងទាក់ទងតាមខ្សែបណ្ដោយគឺต้องឲ្យទាក់ទងទៅតាមលោកឪពុកអ្នកម្ដាយព្រោះខ្ញុំមិនមែនជាបុគ្គលតែម្នាក់ឯងទេខ្ញុំនេះជាផលរបស់មេត្តាបិតាលោកឪពុកអ្នកម្ដាយជាហេតុខ្ញុំជាផលដោយហេតុហ្នឹងជាធំគ្រប់គ្រងខ្ញុំសូមឲ្យទាក់ទងទៅបើលោកពុកអ្នកម្ដាយកើតយល់ថាសំរុំនឹងប្រគល់ឲ្យខ្ញុំទទួលយកចឹងបញ្រៀនកូនយើងចឹងឲ្យយើងមានតម្លៃម៉ែឪមានតម្លៃឲ្យគេទាក់ទងតាមខ្សែបណ្ដោយមកវិញចឹងបញ្រៀនកូនយើងឲ្យប្រាប់គេចឹងស្ដាប់បានទេញោមនៅតែបញ្រៀនកូនយើងឲ្យដឹងចឹងឬបើកូននឹងបើកូនកំមុំយើងនឹងវាស្រឡាញ់គេជ្រុលទៅហើយដល់បានទេស្រឡាញ់គេជ្រុលទៅហើយមកខ្សឹបប្រាប់ម៉ែថាម៉ែណ៎បងនោះឈ្មោះនោះគេឲ្យម៉ែឲ្យគេមកនិយាយទាក់ទងនឹងខ្ញុំហើយឲ្យកូនយើងប្រាប់ថាម៉ែខ្ញុំស្រឡាញ់គេជ្រុលហើយណាបើគេមកនិយាយឲ្យម៉ែឲ្យគេទៅណាម៉ែយកខ្ញុំទៅការនោះណាទៅខ្ញុំអត់យកទេសុខចិត្តនៅព្រៅឲ្យគម្រាមម៉ែចឹងស្អាតបានទេញោមឲ្យកូនយើងក៏ថាម៉ែប្រយ័ត្នគេមកនិយាយមិនឲ្យគេមិនឲ្យខ្ញុំទៅគេណាអាហ្នឹងម៉ែយកខ្ញុំទៅការនោះណាទីខ្ញុំអត់ទទួលយកទេសុខចិត្តនៅព្រៅដល់អញ្ចឹងម៉ែឪភ័យគេមកនិយាយឲ្យតែអាត្មាទេសនាដូចជានិយាយលេងបងញោមញាតិសាច់តែកិច្ចការនោះសំខាន់ណាស់ណាញោមណាសូមឲ្យយកចិត្តទុកដាក់ដូចប៉ាម៉ាមីទេញោមលុបចោលទៅអាត្មាតែគិតទៅរឿងចង់ឈឺហើយបងចង់ឈឺហើយសោកស្ដាយជាតិរបស់យើងបងនោះចឹងអានឹងទី3នឹងពេលលាដែលមានទី4ពេលលាដែលកូនមានវ័យមកដល់មានគូស្វាយយើងប្រាប់វាមុនហើយឲ្យដឹងទាំងអស់មានរឿងឲ្យត្រូវលាក់ញោមញាអត់ត្រូវលាក់ទេអានឹងគេហៅថាធម្មជាតិវាផ្ដល់ឲ្យអញ្ចឹងទៅតាមពេលតាមវេលាហើយយើងប្រាប់វាដឹងកាលណាបរិបចាំឲ្យមានគូសកលរួចហើយខាងក្រោយទាំងអស់ទី5ត្រូវចែកទ្រព្យសម្បត្តិគេមរតកឲ្យដល់កូននេះជាមេរៀនពុទ្ធលោកបញ្រៀនម៉ែឪឲ្យសង្គ្រោះកូននឹងដោយស្ថាន5ហ្នឹងឯង
โยมจำเนี่ยตีมวยนำก้อนอ้อยประพฤติละอโดยกายเวจาจัดไอ้ตั้งนกน้องสิ่งใดละอเพราะพระองค์ยอมทายชีวิตระว่ามนุษย์แต่เมียนประโทบานซ่อมเธอคือสิ่งใดละอนังไอเอาไว้ได้ละอเขาแต่เธอต่างออกบานซ่อมตีปีคือห้ามมันอ้อยประพฤติเปื้ออักระถ้าการนำเป็นเพื่อครับว่าอัดมันสอบเตะสำหรับครูนะตีใบโกนละมมรินโซตรน้ำตัวกันสลารินอ้อยรินโซตีบุญไว้จะตราเมียนกูสกอตรารีบช้ำกูสกออ้อยโกนกรมอ้อยโกนดาเรากูสกอครูนเองต่อตราปังเรียนเบียปีตำนาเวมันเต้นหูพอจะเอาบ่หูตาหายมันไงแก่ได้ตีปรำแจกตรับเมรดกตรับสมบัติอ้อยโกนปรำจำพอปุถลูกเป็นเรียนไม่เอาไอ้เธออย่างไรวันโยมเย็นมันบานพอเปรตปรำยางนี่เชียเธอระว่าไม่เอาสองกระโกนเด้บานในทะเยงแม่นเชียพุทธบริษัทเด้อันเป็นพุทธบริษัทเพราะอัดบานโยมไม่เรียนระว่าพอพุทธมออนุวัตสำหรับเชียไม่เอานุสองกระดอกโกนนี่ปรำยางไม่สำหรับโกนเวงเกือบใบสังกรอตลอดมาเวงอย่างนั้นช่วยเนี่ยตัวเวงตัวเมาไปนะยังโกนไม่เอาช่วยยังมนนายสังกรอยังมนนายวิยังเท้าสังกรอตัวเกิดเวงน้องวิเลียได้ลุเมียนวิจำนาจักเจริญกรรมเกลียหายนั่นยังបើគិតទៅកិរិយាដែលសង្គ្រោះទៅវិញទៅមកនេះម៉ែឲ្យសង្គ្រោះយើងយ៉ាប់ជាងណាយ៉ាប់ជាងយើងសង្គ្រោះកើតណាបងគិតតាំងពីលៀងអាចបាច់នោមអីសពបែបសពយ៉ាងទាំងអស់តាំងពីកើតមកទៅដល់អាយុជាង20ឆ្នាំមិនមែនរឿងស្រួលទេណាបងវិញម៉ែមួយឪមួយខ្លះកូនដល់7 8 9 10ដល់បង2នាក់ចិញ្ចឹមកូន10ឯងខ្ញុំគិតមើលលំបាកណាស់ណាបងនឹងបានថាកិរិយាដែលកើតសង្គ្រោះយើងគឺសង្គ្រោះដោយលំបាកតែយ៉ាងណាក៏គាត់តស៊ូមិនដែរធ្ងន់ទៅអូអីទេខំបីបាច់តែសាចិញ្ចឹមកូនហ្នឹងដោយចិត្តរបស់គាត់គឺស្រឡាញ់កូនអាណិតកូនណាចង់ឲ្យកូនបានសុខកុំឲ្យជួបនឹងសេចក្តីទុក្ខហ្នឹងเลยประพุทธลูกทำไมเอาเชื่อเทวดาตีมวยได้รักษาโกนเตียนนะพูดว่าไม่เอาเทวดาข้างเดิมรักษายืนมุสาธนะธนอมกาเปียต่างอันนั้นอาศัยเหตุนี้บานยืงมือสะเกิดรักษายืงปะบะเชิงยืงรักษาเกิดมนุษย์จะหายยืงรักษาสังเคราะห์เกิดเว้นกันในช่วยตุ่มนุบำรุงនៅបច្ច័យទាំងឡាយ4ហ្នឹងគឺចិញ្ចឹមបីបាច់ថែរក្សាក្នុងពេលដែលលោកមានជីវិតរស់នៅលោកធ្វើអីអត់កើតទេយើងមើលឃើញស្រាប់ហើយម្ដាយយើងធ្វើអីកើតម្ល៉េះហើយធ្វើម្ហូបអាហារអីក៏បីយើងជាកូនហ្នឹងធ្វើហើយសង្គ្រោះដល់លោកឲ្យជីវិតរបស់លោកដែលចាស់ជារាក្រមធានបានសេចក្តីសុខព្រោះយើងកូនហ្នឹងជួយទំនុកបម្រុងគាត់อันนั้นสมอายุมีเจโกนนั่งเฉลี่ยนี่ตีมัวยังบ่บ่ปราบอันเจนว่าเฉลี่ยจักกรมเกลียนั่งปะบ้านะยังมันเตือนดาตัวดาลาเฉลี่ยอัดตั้งแต่ปะบ้าละไม่เต้นะเปล่าอัดนั่งปะบ้าไม่เต้เคยได้เกิดกันกับกราวโชกับเต้ามุกเต้ากรอยละกุยเจ้ากับเต้ามุกเต้ากรอยตาเตตาตานั่งเปล่าลำบากชื่อใดชื่อเชิงเจ้าคลองเจ้าจะแก้ไอ้สับแบบสับยามอันนี้คือสิ่งใดตกในการจักกรมเกลียนั่นบานลำบากพอพูดถ้าเชียร์เรียกกรมเกลียเชื่อสิ่งใดตกมวยท่อมระบำมันนอนนั่นจังยังจะก้อนกับใบเต่าจิงเชมใบไทยซาโลเอาชีวิตโลรอบานสรูเลยซายังนั่นให้เวียนมันลำบากเร่งก้อนยังรักษาลูกรักษายังเตะเปล่าเกิดจากก็ดังหายก็ในจูนใบจูนนมจุ่มในแทรซาเต้าเมื่อเครื่องสำลีบเปะเครื่องปลาหายดอกเกิดเต้า
เกิดปราเตตามกากูนึงมันประบ้าไอไปแต่เปล่าว่ายืนกลมตะเกิดแม่เอาอันก็เมียนเติบสมบัติมากระโนจามเป็นเช่มไอ้เกิดก็ปราสมบัติเติบเกิดไปมันออกบางโยมเย็นเกิดยังเข้าหายเติบสมบัติระบบเกิดเชี่ยเติบระบบผลเกิดตรังยืงเช่นเช่มไม่ใบแท้หรือซาเกิดอันนั้นเชี่ยเติบได้ยังโรบานปีเนี่ยไปได้แบบปนยืงนะดอยกำลังระบบยืงโยกเติบนั่งไอ้ตัวตอบกลมเกิดกลมเคยแต่ก็เมียนเติบเจริญไอ้นั่นเนี่ยนั่งปกติเติบได้ยังเราได้กำลังกายเยอะเชี่ยมาเกิดย้อนนั้นตัวตอบกลมเกิดมึงซ้ำอันโยมเยียดเฉียบอย่างกลมอ้อยรมีให้ขนมกามือสอตุกระบาลลูดลูกชักเฉียนะประหยัดนะประหยัดดอกกัดอันนี้จะกรรมพอจะตั้งเมียนบิปเดสไรสาวสลายกระรอยนึกคืนเพี้ยอ๋อเปิดทั้งก่อนไม่เอาเนื้อโดยชิมบานโยจัดตุกดะนังเกิดหรือว่าโรสีพองหรือว่าเชมก้อนเช้าพอบ้าตัวเลยระเมนังเกิดอัดบานโยจัดตุกดะนังเกิดเมียนบิปเดสไรสาวสลายกระรอยโดยอาเชียสตราโกนปบาดเพ่งภาษาทวเตรนกรรมโยรปุกไอตุดะกุกปอันอาหาไปในขนมกุกเตือนตาสลับแต่ซาตัวแซบกุมนังเตวเตือนไม่เปลี่ยนนั่นน้ำไอคออย่างพอได้โยเอาปุกตัวดะกุกให้มันเอามาหอบอาหารเตียดอันญาณไอเนโจลตัวขนมกุกบ้านนำมาได้มวยตัวตีนอัดไอโจลบ้านเนี่ยก็โจลสู้สอบตกมาได้เต๋อแต่โยมาหอบเต๋อทวายภาษาไม่รู้สอยขนมกุกดอกบานผมเป็นทั้งไงเต๋อสู้อามาดผมบอกไปได้อันรู้สึกกอดไอ้นั่นระดับกุกไอ้งอบนั่งไอ้อามากราบตูตะเนาเต้บอกอังสู้ไม่บ้านเนาอยู่มาทั้งโจประเมียดด้านน้ำยกเพิดตัวทวายแล้วล่ะเป็นได้ลูกโจเต๋อเนาะโยมาหอบเต๋อหลังจากประถามาศไงกร้อยประวงเมียได้โจแล้วก็มาโยมาหอบโยเพิดเต๋อคืนการเพิดสมัยดอกเช่นกราวกุกเต๋อโจเต๋อครูนนะพอได้จังเมียดานนั่งถึงไหมอ๋อปีที่โยมหอบอาหารเต๋อนี่กุกดอกเอาโยโจแล้วแต่เราวิธีไงกร้อยตัวปกบอเธอมาหอยละลุยให้โยมเมาจะลวกน้ำกันใส่สบายเพียวสบายเด็กบังกอนะลอยบทเป็นเนี่ย500 กรีมเดี๋ยวปีในโจรแล้วโจรแล้วก็กราบตูนสวามไม่ถ้าเรายมโยเพิดหมดวายเราโยมเมาดะกันชอบดะมาไอเมาโยกยอดเอาโจแล้วเรียบน้องสมปวดก็ใส่เป็นเนี่ยซ้ำไอภาษาไม่จริงจั่วโยเชียดอาหารแต่ยิ่งจุบกันใส่เนี่ยเมียนชีวิตผมเป็นทั้งไงเดียดดังนั้นสู้ธรรมะผมบอกไปได้อันนู้สกอตไอ้นั่นท่านเน่าเตะทำไมบ้านเน่าอยู่ไหมถ้าพระพุทธเมตตาโยมมาโฮเพิดมาตุปละเลียบน้องกันใส่เพียนเนียบอลกสบายก่อสร้างโยตถวายเอาไปจังพระพุทธเมตตาเต่ากระกรมเอาโยกันใส่เนาะเต่าห้ามอย่างแต่จังเนียงเวทีให้เชียบก็มาให้ใส่นั้นถ้ายกปกบ่อบ้านหมดเรียบน้องครูนนะเรียบน้องครูนนะไว้สงูดเอาแต่โจรแต่ตูสวาไม่ถ้าเพิดวิชมบันนำเมากิมันเอาโยจาเราหมดเรียบสลาบน้องครูนไอ้สาวไอ้ปกอังจินจั่วโยเจียนอาหารพิกายนั่นแต่บาดเป็นซาลูกจินจั่วโยเจียนอาหารโรคมันเป็นยังไงเดียเราครบผมเป็นไงสู้ท่าอามาตปูใบดาตีบังกอดไอ้เนอข้าตัวท่านเนอแต่ไม่บ้านรอยุ่งไอ้ทั้งปูเมียดาโยมมาโฮมอาตัวเลียบน้องขลุ่นลงอย่างโจแล้วเอาปูใบดานั่งจิงโจเมียนไปชวนรอนักไปเชียงหามปูเมียดาชอบเอาโจเห็นไหมบัดตั้งอ่ะดังจังปบาเป็นสารลูกได้จึงกรำจำรานเถือกน้องกุ๊กหน่อยได้จอดดอลลาร์เท่าดอยอำนาจทัวได้ลูกบ้านปกเป็ดช่วยตรองชีวิตไอ้รอเรียนเมียนเป็นไงต่อเดียด
ដល់ចឹងសួរអាមាត្យពវបិតាទីបង្គាត់ឲ្យនៅថានៅទេថាមិនបានជាយូរនៅយូរម្ល៉េះទាំងលោកដើរជើងក្រំចម្រើនធ្វើនៅក្នុងត្រង់អើបើអញ្ចឹងឈប់ជលអញយកកំបិតដល់មុតទៅពុះឧបាទេឲ្យទៅវះបាតជើងឪពុកហ្នឹងវាឲ្យយកអំបិលបុកម្រេចលាយមកទេយកដាក់ក្នុងអាស្នាមលបួងទៀតដល់លាទៅវិញ្ញាណឲ្យទៅត្រូវចាស់លោកដើរជើងក្រំនៅឲ្យលេងរួយដល់នឹងទៅបានមកពេលថ្ងៃក៏តិបង្គាត់ទៅដោយសារតិរណកម្មប៉ុន្តែដល់ពវបិតាសគាត់អត់ទាន់ដឹងទេដល់ពេលហ្នឹងលោកមានកូនមួយកូនរបស់លោកហ្នឹងវាក្តៅខ្លួនគ្រុនក្តៅទៅនិយាយមកវើលវាដល់អាចជាទៅលោកភ័យនឹងកូនហ្នឹងភ័យនឹងកូនរកគ្រូរកអីពេទ្យលួងមកព្យាបាលរោគកូនរបស់ខ្លួនដល់ពេលនោះលោកនឹកឃើញតាយីអាម៉ាតពវបិតាស្រឡាញ់អញតែទេកាលអញនៅតូចស្រឡាញ់អញទេអញស្រឡាញ់កូនអញចឹងទេសួរអាម៉ាតដែលថែរក្សាលោកបានអាម៉ាតទាំងម្ចាស់ព្រះត្បូងតាមខ្ញុំព្រះអង្គមើលទៅព្រះអង្គស្រឡាញ់បរិជ្ជបុត្រព្រះអង្គមិនស្មើនឹងពវបិតាស្រឡាញ់ព្រះអង្គទេពវបិតាស្រឡាញ់ព្រះអង្គគឺលឺលោកពេលមួយនោះព្រះអង្គកើតរោគទំនោចពឹសណាទំនោចពឹសចង់ម្រាមដៃឈឺហ្នឹងថាព្រះអង្គកើតទំនោចពឹសនឹងវាឈឺខ្លាំងយំស្រែកថាពវបិតាយកព្រះអង្គមកបញ្ជិះលើកយកម្រាមព្រះអង្គលូកក្នុងមាត់លោកហ្នឹងលោកដើរពេញតែប្រាសាទឲ្យលួងកូនកុំឲ្យយំរៀបរាប់ប្រាប់បានភ្ញាក់ខ្លួនយីអាម៉ាចឹងពវបិតាលោកស្រឡាញ់អញស្នេហាអញដល់ក្រៃលែងបើចឹងទៅដោះពវបិតាចេញពីគុកមកទៅឲ្យទៅលើកដៃរួចដល់អាមាត្យទៅនោះពវបិតាទីបង្គាត់បាត់ផុតទៅមកប្រាប់វិញថាពវបិតាទីបង្គាត់ហើយក៏អាជាទៅតាំងយំបោកខ្លួនទៅរសង្ឡប់នឹកឃើញពីបដិសារីក្រោយនោះដែលធ្វើទរណកម្មឪពុកទៅតែស្លាប់បាត់បង់ប្រជន់នៅក្នុងគុកណាក៏លោកយំទៅសន្លប់ទៅលពេកយកមកត្រាំថ្នាំត្រាំអីឡើងបានដឹងខ្លួននឹងវិញក៏ដល់អញ្ចឹងក៏ដឹងស្គាល់កំហុសរបស់ខ្លួននឹងអានេះហៅវិបដិសារីខាងក្រោយនេះបើអញ្ចឹងសុំកុំឲ្យមានវិបដិសារីថែរក្សាគាត់ចិញ្ចឹមលោកឲ្យបានសេចក្តីសុខក្នុងជីវិតចាស់ជរាហ្នឹងលេខទី2ជួយធ្វើកិច្ចការរបស់លោកចង់បានអីចង់ធ្វើអីយើងដឹងហើយក៏បីកូនប្រុសស្រីធ្វើការងារដែលលោកចង់បាននោះឲ្យសម្រេចឧទាហរណ៍ថាថ្ងៃសិលក៏ចង់ទៅស្មាទានសិលនៅណាវត្តលួងវត្តអស័យក្រោកណាទៅវាមិនរួចយើងយករថយន្តឲ្យជូនគាត់ទៅឲ្យគាត់ទៅស្មាទានសិលព្រោះអំណងចិត្តរបស់គាត់ចង់ទៅស្មាទានសិលឯបាត់ប៉ុន្តែវាមិនរួចហើយជូនគាត់ទៅស្មាទានសិលទៅកុំឲ្យម៉ែតាកូនអើយស្អែកថ្ងៃសិលជូនម៉ែទៅវត្តលួងទៅស្មាទានតែម៉ែអើយកូនរវល់ណាម៉ែអើយកូនរវល់ណាងាប់កុំឲ្យមានយ៉ាងមកយើងមានបងប្អូនច្រើនយើងរវល់ខ្លាំងប្រាប់ប្អូនអីឲ្យគេមកជូនម៉ែទៅវត្តអានេះនិយាយការងារដល់តូចក៏ដែលបំណងគាត់ចង់ហ្នឹងហើយដល់ទីពីនោះក៏ចង់បានអីក៏ត្រូវតែធ្វើឲ្យបានសម្រេចព្រោះយើងតបគុណគាត់បានតែឯគាត់នៅរស់ណាដែលយើងមើលឃើញហ្នឹងគាត់ចង់បានធ្វើឲ្យតែដល់ងាប់តែមើលគ្នាអត់ឃើញនេះហ្នឹងនឹងចឹងនេះក្នុងកិរិយាដែលបំពេញកិច្ចការងារគាត់ឲ្យគាត់ចង់បានទី3ថែរក្សាពូជពងវងត្រកូលគាត់កុំឲ្យធ្លាក់ចុះពូជពងវងត្រកូលរបស់គាត់ជាមនុស្សដែលមានសាសនាគាត់ជឿសាសនាជឿបុណ្យជឿបាបជឿគុណជឿទោសយ៉ាព្រោះគាត់មានមេត្តាករុណាចែកទានចែកទ្រព្យសម្បត្តិដល់អ្នកក្រីក្រក្នុងភូមិឬអ្នកណាក្នុងភូមិមានសេចក្តីទុក្ខឬតំណែងហើយទៅជួយសាទុកគេណាអានេះគេហៅថាត្រកូលសពបរោះអ្នកមានសាសនាត្រឹមត្រូវម្ល៉េះយើងជាកូនក៏បីថែរក្សាលំអានរបស់គាត់ណាកុំឲ្យធ្លាក់ចុះឲ្យសោះបងក
ก็อ้อยแต่ไม่เอาเนี่ยชื่อบอลชื่อบาปชื่อกุลชื่อตูเมียนศาสนาดอกโกนอดชื่อต่างออกใส่ก็มันชื่ออันนั้นเวียดเพื่อเอาวังตะโกนบอกก็ทะเลเจ้าอันตรายจะสายเยิงนั้นตามพุทธศาสนาถ้าเยิงก็มันรวยกรูนได้โกนอากาศยูปมพลานปุยปวงวังตะโกนว่าสับปะรอไออันตรายเพราะครูนเยิงจะโกนหนึ่งเมียนโตเตียต่อเจ้ากับใบเยิงเชโกนตะออดมือลมอ่านแทนสาปุยปวงวังตะโกนบอกก็กลมอ้อยทะเลเจ้าได้สายเยิงเชโกนเพราะเยิงเมียนสมัติเพียบเชียงเกิดได้ปัจจุบันนะเช่ดังยังเกิดกับใบทั่วไม่บานละอ่อนเอาแต่ได้อดไปเกิดตัวแทนซากรมอ้อยทะเลเจ้าได้สายยืงนะเกิดแต่งทวเตียนทวบนในยานาก็ยืงโกรบต่อตามนั้นลมอ่านประเวณีระบตะโกระบเกิดนั่งวิโดยเชียงไม่เรียนยืงเป็นเรียนโกนเจ้ายืงเอาเกิดเอ้ยว่าเธอตามยืงต่อแต่เตียได้ว่าต่อเนี่ยจ้ะเอาใบยืงมันโกรบตัวตามตะโกนไม่เอาไอ้โกนมาเยอะอัดเคยโกนก็เพื่ออักระจะมวยยืงไอ้ใบยืงอัดบานเป็นเรียงไอ้เนี่ยจะต่อกันไงจังมาอาศัยนี้เราแทนซาลมอ่านตะโกนบอกเกิดพออัดบานละอตะกรมตะการรงเรื่องอันนั้นตีใบตีบุญเราจำเปียตูนเมียนปรินประดาวระบอกเกิดก็แต่งตูนเมียนยังปีกเมย์อย่างคืนยังเถื่อไอ้ข้อเกิดหามนะก็อ้อยเถื่อนั้นจองจำยังก็มันเถื่อเอาไว้ได้เกิดในนำอ้อยละอ้อเราจองจำอันนั้นเชื่อศาสนามวยได้ระบอบเมียดาใบดาเกิดตูนเมียนอบรมเยิงโกนโดยเมียนประมาณใช่ไหมเมื่อสามาเมียนใบเปล่าว่าไอ้น่าจะอะไรมันเอาเมานั่นไงเมาเอ็ดเมาเว้นนั่นไงrồiลูกไอ้ย้อนมวยอ่ะสายอย่างแต่อันไหนคนใส่ตะปีเด้เพราะไอ้น่านะเบี้ยคนตะปีเด้สลับมวยอินาโกนนะอินามวยเด้ได้ตรังเปิดไม้ได้ไปกระมังเยอะตรังจำเลี้ยเธอไอ้บ่ยืงก้นละอ้อไม่ได้ไว้อะแล้วมันสู้ไม้อยู่ก็สู้ไม้ไม่อะไรยันทวายโกนเลี้ยสู้โกนไปตรังเปิดต่อใบไม้ไว้ไม้ไอ้ไม้ก็มอไปยังเรื่องติเจมันตามเปียตูเมียนปากกันขังกันใบก็กีบไอ้คลาแต่คลาแม่คลามัวใส่เพลิงเลยนะไอ้เมียนกลมนมเนี่ยกลมไม้เนี่ยอะไรนั่นยังตระดึงกลุ่นนั่นยังก็บอกคอยเกิดตูเมียนมันสลับปรับมันตามบ้านก็ข้างนั่งคลายังนั่งปรับเอเวดานั่นเรือตมาสู้ตอนอัตราตรมเปิดไม้หนูไม้หนึ่งกุยดะตึกหมกไอ้เต้ไว้ก็เข้มขังแน่ป่าวว่านังไงทำไมใบโกนเอาใบโกนนี่เป็นหังษาเนี่ยนะโยมนะเป็นปราอำนาจใบสำลับเนี่ยนะนั่งบางกาหังษามาเอาใบโกนตูเมียนไอ้ละอเตะอัดจัดเชื่ออมเปื่อหังษาหรือบ่ไม่เอาเตะสมัยเฉียบจังพอวันนี้เชียสังกะเธอระบอกโกนได้เต้าเถื่อนั่งพอตีมุ้งเชี่ยมใบแทรสาเกิดกดควงโดยนมจำในตีปีช่วยเพื่อกิจการได้เกิดจำบานตีใบแทรสาปุยปองวงตะโกระบอกก็เอาไอ้ทะเลเจ้าได้สาเยืองตีบุญจำเปียตูนเมียนปรินประดาวกรมกเวงเจ้าเราอนุวัตไปจำชีวิตให้โยกเปียบอกเกิดตัวประดาวโกนเจ้ายังต่อเตียนเจ้าศาสนาตีปรามในการนาบเกิดเลี้ยโลกยุคชีวิตต่อกันโลกหามกหายเกือบใบยืงกอนเจ้าน้องอสาฝึกบอลฝึกก็ซอยจูนตะโลยบานยึกย่อยมันแต่งต่อเพราะเนี่ยได้สลับตัวหาย
គ្មានធ្វើស្រែធ្វើចង្ការគ្មានចិញ្ចឹមគោក្របីលក់ដូរអីទិញដូរមិនមានទេស្អាបាទទេញញៀនរស់នៅបានព្រោះផលកម្មរបស់ខ្លួនទេអំពើបាបដែលខ្លួនធ្វើអំពើបុណ្យដែលខ្លួនធ្វើទេជួយទ្រទ្រង់បាបឲ្យទៅសោយទុក្ខក្នុងអបាយភូមិបុណ្យឲ្យទៅសោយសុគតិក្នុងឋានសួគ៌ទេវតានោះអំឡោះហើយយើងកូនចៅត្រូវតែធ្វើបុណ្យនៅទិសជូនទៅលួយបានយើងញយដូចកាលដែលគាត់រស់នៅគាត់ឲ្យបាយរាយចំណីយើងរាល់តែថ្ងៃអញ្ចឹងឯងតែបានទេញោមអត់ដល់គាត់ងាប់ទៅហើយយើងអត់បាននឹកអត់បានគិតអីគាត់ទេនៅតែក្នុងមួយឆ្នាំ365ថ្ងៃកូនទៅវត្តបានតែ2ព្រឹកទេធ្វើបុណ្យឲ្យម៉ែទៅព្រឹកភ្ជុំម្ដងថ្ងៃចូលឆ្នាំឆ្លងចែកម្ដងខ្លះទៅតែប៉ុណ្ណឹងឯងបងព្រឹកភ្ជុំមិនទៅខ្លាចម៉ែដាក់បណ្ដាសាមករោវាមិនឃើញហ្នឹងបានជាទៅហ្នឹងបើគុំតែប៉ុណ្ណឹងអត់ទៅតែខ្លាចអើយនិយាយថាថ្ងៃភ្ជុំម៉ែឪមកដើររោ7វត្តតែមិនឃើញទេយំត្រាំដីរូងស្មើជង្គង់ដាក់បណ្ដាសាឲ្យរលាយហេណាអើយប្រាស់ម៉ែប្រាស់កូនអីអស់ខ្លាចបណ្ដាសាម៉ែហ្នឹងទៅវត្តមកព្រឹកទៅថ្ងៃចូលឆ្នាំក៏ទៅបាំងស្គលមកព្រឹកទៀតទៅគិតទៅមួយឆ្នាំ365ថ្ងៃទៅបានតែមួយថ្ងៃទេមកព្រឹកខ្ញុំបិណ្ឌមកកណាត់ថ្ងៃព្រឹកចូលឆ្នាំឆ្លងចែកមកកណាត់ថ្ងៃបោកទៅបានមួយថ្ងៃ364ថ្ងៃអត់ដែលបានទៅធ្វើបុណ្យអីសោះឃើញខ្ញុំចិត្តមើលបាទសង្អានតែម៉ែឪងាប់ទៅបាត់ទៅហើយមើលវាមិនឃើញផងនឹងជាម៉ែឪសោយទុកសោយសក់យ៉ាងនេះអត់បានដឹងទេមកពីយើងអត់ជាកូនដែលប្រកបដោយកតញ្ញូតាធម៌ដឹងគុណលោកអ្នកមានគុណទេអាហ្នឹងអត់ស្រួលទេបើមិនស្រួលទេហើយធ្វើបុណ្យឲ្យបានញឹកញយក្រអីញោមហើយនេះលោកវត្តលួងលោកវត្តអស័យក្រោព្រឹកឡើងលោកដើរបិណ្ឌបាតញោមដាក់បាយប្រគេនលោកមួយអង្គតែមកវេទៅក៏បុណ្យហើយបងអត់ហ្នឹងចឹងទៅដល់ដាំបាយទៅដាក់នៅផ្ទល់តុមុខទេនៅលោកវត្តលួងវត្តអស័យក្រោមកវត្តអាត្មាបានមកដល់ទេបងចាំទៅលោកវត្តលួងអស័យក្រោមកទៅនោះសាមណេរតូចកំពុងតែរៀនកំពុងតែសូត្រឯនឹងផងហ្នឹងបុណ្យណាញោមដាំបាយមកផ្ទះលើកដាក់តុមុខផ្ទះទៅលោកមន់មកទៅដាក់ទៅយើងរវល់លើក៏ឲ្យណាកូនចៅអីទៅដាក់ជំនួសយើងទៅបងរាល់តែព្រឹកទៅព្យាយាមបុណ្យណាឬក៏បរិច្ចាគទ្រព្យសម្បត្តិតិចតួចទៅលើបាសកបាសិកាដែលកើតចាស់ជារាហើយហ្នឹងក៏ជាបុណ្យឬនៅសង្គ្រោះអ្នកជារាពិការសុំទានតាមផ្លូវតាមព្រៃគេជាបុណ្យពួកជារាពិការនោះហើយដែលជាស្រែបុណ្យរបស់យើងយកប្រាក់បន្តិចបន្តួចឲ្យទៅ400-500 1000រៀលទៅយើងសាបព្រោះទៅជាបុណ្យរបស់យើងហើយបើញោមយក1500រៀលទៅឲ្យអ្នកមានអាណាគេយកបងយើងមិនអាចឲ្យគាត់ឲ្យពួកនឹងជាស្រែបុណ្យដែលយើងសាបព្រួយពោះប្រុសពូជបើអញ្ចឹងញោមញាតធ្វើដំណើរទៅមិនគួរថ្មិចភ្នែកទៅឃើញពួកនឹងតាមផ្លូវឲ្យឈប់ចែកណាទៅគឺថាយើងមានមេត្តាធ្វើស្រឡាញ់ពួកនឹងជួយឲ្យគ្នាបានសុខអានឹងប្រុសពួកនោះវាល្ងងណានឹងអត់វិជ្ជាហើយបានរស់នៅបែបហ្នឹងនេះអត់បញ្ញាញោមមើលឲ្យឃើញជួយវាទៅបានបន់គេឃោសនាកសាងកុដិសាលារៀនវិហារផ្លូវថ្នល់មន្ទីរពេទ្យស្ពានអីជួបឃោសនាខ្ញុំលះបង់ទ្រព្យសម្បត្តិទៅ12000-20000រៀលចូលកសាងទៅជាបុណ្យជាកុសលទាំងអស់តែកាលណាធ្វើរួចហើយត្រូវឧទ្ទិសបុណ្យជូនទៅលោកឪពុកអ្នកម្ដាយនិងញាតិសពគ្រប់សន្តានទាំងអស់សង្សារក្នុងសង្សារវដ្តដែលលះលោកទៅហើយនោះឲ្យឧទ្ទិសអញ្ចឹងបងវារឿងមួយទៀតដែលសំខាន់ញោមញាតិមិនដែលនឹកឃើញមេត្តាបិតារបស់ផងយើងទោះបីលោកនៅក្តីលោកអនិច្ចកម្មដែរក្តីក្នុង24ម៉ោងញោមត្រូវរលឹកគុណលោកម្ដងជាពិសេសគឺពេលញោមឡើងទៅលើតំណេកក្រេដែលសម្រាមមុននឹងប្រះក្បាលដល់ខ្នើយត្រូវលើកដៃរំលឹកដល់លោកឪពុកអ្នកម្ដាយរបស់យើងដែលលោក
เลี้ยโลกแต่ให้นึกดอกคนโลกจะซ้ำนินเตรียบ่แกแต่นึกระลักมาเพย์บนมองยังนึกคนโลกมาได้อะไรเงี้ยยังพอvì proketนึกยังเชี่ยโกนอันได้เต้นะก็กันเรานึกยังเชี่ยโกนเราได้กิดงับต่อหายก็เท่าแต่นึกกิดวิญญาณมอท้าโกนได้เมียนเถื่อกัดแต่อยู่ดังคนเมียดาไม่ได้นั้นเถื่อกัดแต่อยู่ในขนมพุทธศาสนาโลท้าเชี่ยเธอได้ช่วยโตตรวงเมียนได้เชี่ยเมียนอำนาจเมียนได้ช่วยโตตรวงโกนได้เมียนเถื่อกัดแต่อยู่ตัวใบโกนน้องเถื่อสลายเถื่อจุ่มก้าเถื่อจุ่มนุ่งช่วยปลาหรือมันไตรเรชกาไอเถื่อกัดแต่อยู่ช่วยโตตรวงอัดอ้อยเทียชอบเลยอ้อยจำรานรุดเลือดตัวมองเชนนี่กัดแต่อยู่ตาเธอเบอร์ยังทีมอังเชนก็ได้ห้องซอยพุทธศาสนาการดึงคนนี่แหละปะห้องซอยเชนเข้าไปยืนแต่ไม่เอาจ่าปนักที่ตรอเชนใส่ดาวไม่ได้รอห้องซอยแต่ถึงดาวตุกกอบไม่เอาบ่ไม่เอาตามไปตะคล้วนไอเมียนตรบเมียนสมบัติตั้งปีมุ่นโยมไม่เอาตุกกอบได้ห้องซอยโยมมันดังแท้เมียนรวยต่อหายไปปล่อยยังดังก้นกันการแกนเอารอนะไอเธอกัดอายุช่วยตรอเยอะปะโยมได้สังคมในจำกัดเงือบอย่าตะกอบน้องได้ห้องสวยยังตรอยไม่ไรสิยันไอโยมเหยียดป่อจังนั่งเธอกัดอายุเชี่ยห้องสวยบ่ตรอตรงโยมเหยียดอ่อยเมียนชีวิตรอนเอาสมไปแต่เทวดาก็แท้สะอาดแต่พระพุทธลูกสำได้ได้ยังพระพุทธลูกสำได้ท้าบนในอันจังไอเทวดาช่วยเลยไอสะอาดไอเต่าในอันช่วยคลวนไอมนช่วยคลวนยังมนคือเพิ่มเปิลอดังคนเมียดาใบดาประกอบด้วยเธอกัตยุตาเธอเช่นเนี่ยเมียนเตียนเมียนเซเปียนชโมทะยังเนี่ยเมียนเธอหาจีเนี่ยพอเปรตละอช่วยครวนเองไอพอดปีสกได้อักระมโนนได้เทวดาช่วยได้ปุถุชนเนี่ยไอจังไอเทวดาช่วยอันนี้ไอช่วยครวนเองมันเธอละอเหมือนเทวดานั่งช่วยกระไรเขาว่าไอเทวดาน้องภูมิยังน่ะเมียนรบกับเทวดาภูมิกับเทวดาเอาตามวัดตามคลองทวีวัดไอเจดาเมียนอ่อนไอเปล่าเทวดานั้นการนาเคยเมียนมนุษย์เปียกับนายยองขนงได้ดาโมจังปองปีนปัฒนาพลันตระพลันสมบัติหรือสำรับอายุชีวิตยืนปุภูมิเทวดาเคยลุกนายลุกเป็นเชียปุเปียละอัดอัดดาวจอมยืนเนี่ยนี่ปุพุทธละกายโลสำแดงได้จ้ะเทวดาช่วยยืนตั้งยืนมันดังครวนปปะสลายหาวเทวดาโลช่วยยืนนี่ไงพระเทวดาตัวเนี่ยตีเรียสามโนได้หรอชาวบ้านโยมเมียประพฤติตามเปิดบาปกรรมอักระอัดทุกหาวเทวดานะมาช่วยเจ้าเนาะเวียนมันได้เมียนเตะบ่ยังเธอละเทวดาช่วยมาจำหาวเตะนี่พระพุทธลูกสำแดงแต่จังซ้ำโดยเฉพาะเดกาสำแดงถ้าวันไหนอันจังไอเทวดาช่วยเนี่ยอันซ้ำไอเนี่ยอันช่วยคนไอมนพุทธเดกาเราช่วยขนาดนี้เธอละหน่อยนั่นพุทธศาสนาหรือบอกว่าโกนในเมียนเธอกัตติยูนั่นตัวใบดัดออกชีวิตก็ตกการน้องชอกรรมาไว้จอสู่น้องทานสู่บานได้ปอเจเทวดานะได้สาดังคนเมียดาใบดานังไอตัวจำเธอติสนาขนมปรึงได้ปนังไอปอมองผมบูนเริ่มผมบูนเช็คกันละเมื่อตัวมงโยมเงียเนี่ยสลับก็สงบสงบครบตะคะเน่ปะเจ้านึกรำพึงครองจัดถ้าเจ้าตีนี่ดอกตะวิน้ำแช่ชอมอาตมาละเอียดขลุ่นอย่างนั้นตอนนั้นอาตมาแต่เทศนาเลิกแต่เธอนะได้เตะต้มนั่งสังคมระบาดมันโน่ไอช่วยคนนี้แต่วิ่งดอกเมาจะมันส่องต่อแต่ไงนั้นสำแดงปีเธอเมียดาไม่ได้ส่องกรอกโกนส่องกรอกเมียดาแกจะเมียนเต้าเมียนเมาบอกเมียนแต่เต้าอัดเมียนเมามาไว้หน้าเนี่ยแต่เต้ามุนละห้ามไม่เนี่ยยมเศร้าวันนี้มาประกอบเชียเมียนเต้าเมียนเมาเนี่ยคือคุยเป็นนะจึงกระเรียงสลับเธอ
អាមាសុំទៅសាបុនព្រៃញោមមានកូនតែពីរទេប៉ុន្តែថាមានកូនប្រសាអីមកគេដឹងគុណគេតបគុណញោមបានទេធ្វើឲ្យជីវិតញោមនោះបានសុខក្នុងពេលដែលយើងមិនទាន់ងាប់តាមបានទេញោមណាគេជួយសង្គ្រោះយើងសប្បាយចិត្តរីករាយបងក្នុងអំពើល្អរបស់កូននឹងតាមបានណាបងហើយក៏បើភ័យខាងកូននៅគំនុំក៏សឹកទៅកូនអើយម៉ែវាយកូនឯងមកពីកូនឯងទៅចេះពេកចឹងចោតធ្វើទេសនាលមងគួសំប៉ុណ្ណឹងឲ្យទុកពេលជូនញោមញាតធ្វើពិធីកម្មឲ្យតទៅទៀតបើអញ្ចឹងសូមធ្វើដែលអាត្មាសម្ដែងក្នុងឱកាសព្រឹកនេះគឺទាក់ទងនឹងសង្គមឪពុកម្ដាយនិងកូនជួយសង្គ្រោះគ្នាហើយជាពាក្យជាអវាទរបស់ពុទ្ធមិនមែនធ្វើរបស់អាត្មាទេអាត្មាភ្លេចប្រាប់តែអាត្មាអ្នកនាំពាក្យពុទ្ធទេមកប្រាប់ញោមហ្នឹងសូមឲ្យញោមញាតស្ដាប់អស់ហើយក៏មានបញ្ញាចម្រើនលូតលាស់ថាអូយពុទ្ធជាបរមគ្រូហើយលោកសំដែងធ្វើប្រាប់ដល់កូនចៅម៉ែឪឲ្យចេះជួយគ្នាទៅវិញទៅមកជាប្រភពដែលផ្ដល់សេចក្តីសុខឲ្យដល់គ្នានឹងគ្នានឹងជាសេចក្តីប្រាថ្នារបស់យើងទាំងអស់គ្នាណាញោមញាតនេះជាពុទ្ធសាសនាអញ្ចឹងសូមលើកកុសលផលបុណ្យដែលកើតអំពីបច្ច័យ4នឹងបុណ្យចម្រើនអាយុរបស់កូនប្រុសស្រីគេធ្វើឡើងជូនអ្នកម្ដាយបើចង់ឲ្យអ្នកម្ដាយឧបាសិកាភូមិមួយនេះមានអាយុរស់នៅវែងឆ្ងាយមានសុខភាពល្អឬកុំឲ្យវិញវឿនអីស្អាបានទេញោមអ្នកណាអាយុវែងកុំឲ្យវង្វេងភ្នែកឲ្យនៅភ្លឺមើលឃើញតិចស្ដាប់ឮបរិភោគមកហូបអាហារអីឲ្យបានកុំវែងបើដេកផ្ទៃលើក្រេ3 4ឆ្នាំហ្នឹងអស់ហើយរស់អញ្ចឹងរស់ទៅអីចាំដល់ពេលដំណាក់កាលតែត្រូវអស់អាយុជីវិតដូចទៅសក់ស្រូវយ៉ាសក់ស្រូវផ្ទើតងយ៉ាតែបានញោមណាផ្ទើតងខ្វែងលះទៅកាន់លោកខាងមកបាទទៅសក់ស្រូវខ្លួនវាដេកដីតែមានធ្លាក់ឬទុកដេកផ្លែស្វាយអីកាឬក៏ដេកណៃទុំលោកឯងមានផ្ទើតងខ្លួនវាញ៉េទេពេលដល់លះលោកទៅសុំឲ្យលឿនដូចទៅសក់ស្រូវផ្ទើតងកុំឲ្យវាសោយទុកនៅលើក្រែ4 5ខែហ្នឹងញោមអត់ស្រួលទេឬកូនក៏អញ្ចឹងដែរជាអង្គការកូនល្ងងម៉ែឪងាប់ឆាប់ពេកក៏យំបោកខ្លួនអើយសំណោះម៉ែសំណោះពុកអាយមិនទាន់បានព្យួរសរោមអស់មកកំប្លោកផងគាត់ងាប់ទៅអានឹងខ្លួនយើងល្ងងតាសម្រាប់ពុទ្ធសាសនាថានឹងអត់មានកម្មទេគ្មានកម្មអកុសលទេដល់ពេលលះលោទៅដូចទៅសក់ទុំលបែគួរយើងត្រេកអរទាំងលោកពុកអ្នកម្ដាយគ្មានកម្មពីវិរិយអីក៏រងទុកនឹងជំងឺណាឃើញទេពុទ្ធថាណដ្ឋិព្យាធិសមារយោគ្មានសេចក្តីទុកគ្មានសត្រូវណាកាចប្រែឈឺទេបងឃើញទេឈឺនៅវាធ្វើទុកមនុស្សហ្នឹងចង់ឲ្យម៉ែឪដេកស្រែកយោយកាន់ខែអញ្ចឹងបើទៅគាត់ទទួលលះលោកទៅដោយការរហាយើងត្រេកអរទៅទាំងលោកពុកអ្នកម្ដាយគាត់គ្មានកម្មពីវិរិយហ្នឹងអីតែគុំទៅសោកស្ដាយតែមិនទាន់ជួសរោមអស់មកកំប្លោកហ្នឹងតែគាត់អត់មានពីរិយទេគឺលះការលះរបស់គាត់ដូចទៅសក់ស្រូវទុំល្បែផ្ទើតងខ្វែងចាលឿនបើទៅដល់ឆាប់ឡាយ៉ាងយើងកូនក៏មិនលំបាកថែរក្សាខ្លួនគាត់ក៏មិនរងទៅប្រយ័ត្នយល់ខុសណាមកដែលយល់ខុសថាស្ដាយមិនទាន់អស់ប៉ារ៉ាថៃលីណុលមកក្រំផងហ្នឹងអាហ្នឹងយើងត្រូវអរិយាហ្នឹងអាត្មាប្រាប់អំពីចុតតិរបស់មនុស្សហ្នឹងមនុស្សអត់មានកម្មពីវិរិយអត់មានអីសោយទុកលំបាកតែបានទេហ៎អានឹងប្រាប់កូនមានកូនស្រីតែ2ព្រោះឯណាកូនប្រសាប្រុសឯណាមួយទៀតនៅចិត្តគ្នាហ្នឹងអាចបងបើណាកូនប្រសាប្រុសអីទេឲ្យតែកូនប្រសាស្រីដឹងគុណចេះតែដឹកបានហើយបងអញ្ចឹងក៏សូមឲ្យកូនរបស់ញោមទាំងស្រីទាំងប្រុសប្រសាបង្កើតប្រកបដោយធម៌មានចៅទីក៏ប្រកបដោយធម៌ទាំងអស់បងតើពូជពងវងត្រកូលល្អហើយមិនងាយទេមិនងាយខ្ចាយឆ្ងាយពីគល់ទេបងពួកនោះដល់នេះទៅមើលឃើញរំលឹមល្អរបស់យើងក៏គេគោរពតាមយ៉ាងឯងទៅ
ជាអ្នកតែរក្សាប្រវេណីចង់ធ្វើទេសនាក្នុងឱកាសនេះក៏លំងគួសំតាមកាលវេលាតាមពេញមិនលំមទេព្រោះមុខមាត់ញោមអ្នកស្ដាប់សពូនសពើបអស់ហើយយ៉ាអាត្មាបញ្ចប់ទៅតាមទឹកចិត្តរបស់ញោមឲ្យចង់ឲ្យឆាប់ចប់ណាបងអញ្ចឹងធ្វើទេសនាដែលសម្ដែងក្នុងឱកាសនេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំងព្រះធម៌ទេសនាចប់ហើយសូមអនុមោទនាពី